អូសួស្តីអ្នកនាងធ្វើអីហ្នឹងធ្វើអីហ្នឹងមកលេងអីចាំមកលេងនៅបឹងតឯងទៀតអត់ខ្លាចគេមកអីចាមកតឯងណាមកមួយអ្នកថតអូចឹងភ្លេចខ្លួនឯងតែមកដែរមកតាមគេគេអីអឺមិនដែរយល់យ៉ាងណាដែរទស្សនភាពវាស្អែអេមជាគេមកហ្នឹងជូជីកង់ទីកងសំចាញ់បាត់ stress បាត់4ម៉ៅបាត់ក្រៅក៏ហើយនៅបាត់ទាំងអស់បាត់ទាំងអស់អូឡយមែនតើអត់ទាំងលុយទាំងបងទេសភាពនៅកន្លែងនេះគឺស្រស់ស្រាយមែនតើស្អាតហើយទី1គេទៅជីកបន្លាយនេះធំជាងមុនហើយអញ្ចឹងទៅបងប្អូនអ្នកនៅជុំវិញហ្នឹងឬក៏អ្នកភូមិក្បែរក្បែរហ្នឹងអីចូលមកលេងជួយចិត្តចូលមកលេងពេលល្ងាចអញ្ចឹងទៅជែកហើយធ្លាក់ខ្យល់ហ្នឹងទៅមានអារម្មណ៍ថាធំខ្លាំងទឹកឥឡូវធ្លាក់ខ្យល់ហើយធ្លាក់ភ្លៀងទៀតហើយវីដេអូនេះមានប្រកាសផ្ដាំផ្ញើដល់អ្នកផ្សេងឲ្យមកលេងទៀតអត់មកទាំងអស់គ្នាមកបាទមកទាំងអស់គ្នាបាទពេលអាចមកបានគឺល្អសុខស្រួលប៉ុន្តែខ្ញុំដឹងថានៅខេត្តផ្សេងផ្សេងក៏មានទេសភាពស្អាតល្អល្អអញ្ចឹងដែរប៉ុន្តែសម្រាប់អ្នកនៅទីក្រុងប្រហែលជា stress ព្រោះសត្វតាគាពត់ជុំវិញអញ្ចឹងណាហ្នឹងហ្នឹងអាចមកលេងចុះតាមខេត្តអញ្ចឹងគឺល្អមែនទែនគឺមានទឹកមានអីមានទេសភាពបាទតែចង់បញ្ជាក់ថាហាមចោលសម្រាមមែនទេយើងចូលរួមថែរក្សាបរិស្ថានទាំងអស់គ្នាហើយបងមើលទេសភាពគឺស្អាតមែនតើគឺស្អាតមានស្ពានមានទឹកមានដើមឈើហើយឥឡូវភ្លៀងធម្មជាតិចឹងណាហើយមានគេជូកអាចដើមអាចឆ្កែតាអាចឆ្កែអាចមនុស្សបងប្អូនចោលសម្រាប់អត់អត់បានដែរជូកអាចគឺយើងអណ្ដឹងដូចធ្វើម៉េចហើយពេលយប់យប់ហ្នឹងពេលយប់យប់អ្នកបងត្រីអាចដឹងតោះយើងទៅវិញភ្លៀងហើយគាត់ថានេះទេអាចឆ្កែអាចឆ្កែអាចមនុស្សហើយពីសោតហើយហើយបងប្អូនគិតមិនចាស់អត់គិតវាຕົកចឹង original ហ្មងតោះយើងទៅវិញភ្លៀងហើយបងប្អូនភ្លៀងភ្លៀងបាច់ផ្លូវវាជាប់ចឹងយើងទៅឯនេះមនុស្សមករៀងអសិលស្បាយយើងជីអាកូន today មាន today អានេះថាឌីបងប្អូននេះកង់អកុយតោះនេះជីមកអែមកង់អកុយនេះនិយាយត្រង់ខ្ញុំជីកង់នេះហើយខ្ញុំអត់ចង់ជីម៉ូតូទេបើព្រោះមកជីទៅធ្វើការទៅសាលារៀនអីគឺមកអែមហ្មងណងណងណងខ្ញុំជិះកង់នេះហើយគេឲ្យប្រម៉ូតប្រម៉ូតនឹងគេឲ្យប្រម៉ានមានតែឲ្យលុយអត់ឲ្យលុយទេឲ្យខ្លួនឯងតាមពិតធ្វើជិះបិចិត្តហ្មងបើតាមពិតតែខ្ញុំមកជិះខ្លួនឯងទៅជិះទៅធ្វើការប៉ុន្តែខ្ញុំជិះទៅធ្វើការទៅសាលារៀនគឺមកអែមបើថាឲ្យជិះម៉ូតូវិញខ្ញុំសឹកជិះកង់ឲ្យស្រួលជាងហើយជិះនេះមួយអាទិត្យបាត់ខ្ញុំសាក់ថ្មម្ដងតោះយកទៅវិញបានភ្លៀង